ចរឡាយធនីគារចិត្ត10កន្លែងនៅឯទីក្រុងឡុងនៃចក្រភពអង់គ្លេសចាត្រូវបានជាប់ពីបទប្រើបុគ្គលិកបានថាជាប់ចោតពីបទប្រើបុគ្គលិកឲ្យធ្វើការចារហូតទៅដល់ជាង20ម៉ោងក្នុងមួយថ្ងៃមន្ត្រីធនីគារឯកជនប្រមាណជាចិត្ត10កន្លែងនៅឯទីក្រុងឡុងចក្រភពអង់គ្លេសបានទទួលរងនៅការចាប់ប្រកាន់យ៉ាងធ្ងន់ធ្ងរពីសំណាក់រដ្ឋាភិបាលដែលតាក់ទិនទៅនឹងការប្រាបុគ្គលិករបស់ខ្លួនឲ្យធ្វើការលើសម៉ោងការចាប់ប្រកាន់ពីសំណាក់មន្ត្រីតុលាការរដ្ឋាភិបាលទៅលើអ្នកគ្រប់គ្រងធនីគារត្រូវបានធ្វើឡើងក្រោយពីមានបុគ្គលិកធនីគារម្នាក់បានបាត់បង់ជីវិតដោយសារតែការធ្វើការងារច្រើនម៉ោងពេកដោយឡែកមន្ត្រីបុគ្គលិកធនីគារដែលបានបាត់បង់ជីវិតនោះមានឈ្មោះថា Morit Ehart អាយុ21ឆ្នាំត្រូវបានបង្ខំឲ្យធ្វើការនៅក្នុងធនាគាររយៈពេល72ម៉ោងដោយមិនបានគេងសូម្បីតែមួយរយៈពេលខ្លីអ្នកគ្រប់គ្រងធនធានមនុស្សនៅក្នុងធនាគារលោក Chris Roetbo បានឲ្យដឹងថាជនរងគ្រោះដែលបានបាត់បង់ជីវិតគឺជាអ្នកស្ម័គ្រចិត្តធ្វើការងារលើសម៉ោងដោយខ្លួនឯងនិងបានទទួលប្រាក់ចំនួន 50,000 ផោនក្នុងរយៈពេល72ម៉ោង